សេនាគជនជាទីមេត្រីបើតាមសេចក្តីប្រកាសព័ត៌មានរបស់ធនធានគីពិភពលោកដែលបានបានព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី3ខែមីនាឆ្នាំ2020បានឲ្យដឹងថាធនធានគីពិភពលោកបានអនុម័តអំណាទីន20លានដុល្លារសម្រាប់ជួយកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងការរីករាលដាលជំងឺ COVID-19 ធនធានគីពិភពលោកបានអនុម័តលើអំណាទីន ប្រាក់20លានដុល្លារអាមេរិករបស់សមាគមអភិវឌ្ឍអន្តរជាតិហៅកថា IDA សម្រាប់គម្រោងឆ្លើយតបជាបន្ទាន់ទៅនឹងជំងឺ COVID-19 នៅប្រទេសកម្ពុជាដែលឥនធាននេះជាលើកដំបូងហើយនៅក្នុងកិច្ចចាប់ថាវិការប្រតិបត្តិការសម្រាប់ជួយនៅក្នុងស្ថានភាពបន្ទាន់តាមរយៈយន្តការសេវារហ័សក្នុងពេលមានការរីករាយដែរនៅជំងឺ COVID-19 នេះគឺតាមសេចក្តីប្រកាសរបស់ធនធានគីពិភពលោកដែលបណ្ដាញបព័ន្យាណ Press News ទទួលបាននៅថ្ងៃទី3ខែមេសាឆ្នាំ2020លោកស្រី Engolado Praja នាយក ការគ្រប់គ្រងធនធានគិភពលោកប្រចាំនៅកម្ពុជាបានថ្លែងថាហេរ៉ាញ់បតិញ្ញតាមរយៈយន្តការសេវារហ័សនេះនឹងជួយដល់ប្រជាកម្ពុជាក្នុងការឆ្លើយតបទៅនឹងស្ថានភាពបន្តផ្នែកសុខាភិបាលទូទាំងសកលលោកដែលបានធ្លាប់មានពីមុនមកហើយហេរ៉ាញ់បតិញ្ញនេះគឺសម្រាប់កម្ពុជាយកទៅប្រប្រះដើម្បីជៀវជាការគ្រប់គងគ្រឿងបរិក្ខារនិងឧបករណ៍សម្ភារពេទ្យចាំបាច់ណានេះដើម្បីយកមកធ្វើតេស្តរកមេរោគនិងព្យាបាលជំងឺកូវីដ19កាត់បន្ថយការរីករាលដាលឆ្លងរបស់មេរោគពង្រឹងសមត្ថ helps ឆ្លើយតបទៅនឹងការរីករាលដាលមេរោគនិងជួយធ្វើយ៉ាងណាឲ្យអ្នកជំងឺឆាប់ជាសះស្បើយក្នុងសេដ្ឋកិច្ចឆាប់បានងើបឡើងវិញកម្ពុជានេះនឹងជួយកម្ពុជាឲ្យសម្រេចបានតាមគោលដៅដែលបានដាក់ចេញតាមផែនការមេកូវីដ -19 របស់ខ្លួនក្នុងនោះរួមមានការពង្រឹងសមត្ថភាពតុបស្កាត់ជំងឺការរកឃើញជំងឺឲ្យបានរហ័សការត្រៀមលក្ខណៈនឹងការឆ្លើយតបទៅនឹងជំងឺកម្ពុជានេះនឹងផ្ដល់ហិរញ្ញវត្ថុសម្រាប់ការសង្ច័ងមណ្ឌលដាក់អ្នកជំងឺឲ្យនៅដាច់ដោយឡែកនិងព្យាបាលអ្នកជំងឺហើយវានឹងជួយបង្កើនសមត្ថភាព វិភាករោគសញ្ញាតាមមន្តីពិសោតរបស់មន្តីបង្អែកនៅទូទាំង25ខេត្តក្រុងលើសពីនេះគម្រោងក៏នឹងជួយទៅលើការចំណាយនៅក្នុងការជៀវកັບគបគងសម្ភារៈបរិការពេទ្យដែលចាំបាច់សម្រាប់យកមកព្យាបាលអ្នកជំងឺទាំងទប់ស្កាត់ការរីករាយដែរនៃការឆ្លងមេរោគជាមួយគ្នានេះគម្រោងនឹងជួយផងដែរតាមវិធីនៃការពង្រាយឲ្យបានរហ័សនៅក្រមការងារឆ្លើយតបបន្ទាន់របស់ក្រសួងសុខាភិបាលនៅទូទាំងប្រទេសតាមរយៈកាលជួលនឹងការវឹកវើບັນដបបណ្ដាបុគ្គលិកបន្ថែមពង្រឹង បន្ទភាពរបស់មណ្ឌលប្រតិបត្តិការបន្តនៃសេវាសុខាភិបាលសាធារណៈដែលស្របសម្រួលការងារជាមួយកិច្ចខិតខំត្រៀមលក្ខណៈនិងឆ្លើយតបជំងឺកូវីដ -19 ទូទាំងប្រទេសនិងបង្កើតមណ្ឌលប្រតិបត្តិការបន្តនៅកម្រិតខេត្តទៀត